ខ្ញុំចង់សួរបន្ថែមទៀតដូចថាយើងមិនត្រូវមានតុងកពើហ្មងតុងកពើតុងកពើនេះតុងដេនៅផ្សារនេះមិនមែនតុងកពើទេបើនិយាយពីរឿងប្រវត្តិតុងកពើព្រះអង្គទៅចម្លងធរទៅរកកពីធរទៅដល់មាត់សមុទ្រហ្នឹងមានសត្វកពើមួយធំណាស់ដល់ទៅអញ្ចឹងសុំព្រះពុទ្ធហ្នឹងចម្លងព្រះអង្គទៅត្រយមកខាងហ្នឹងហើយអញ្ចឹងឲ្យសុំចម្លងព្រះពុទ្ធហើយសុំព្រះពុទ្ធថាកណាសុំបួសព្រះអង្គហើយព្រះពុទ្ធឆ្លើយថាឯងជាសត្វបួសមិនបានទេដល់ពេលឯងស្លាប់ទៅឯងយកស្បែកទៅឲ្យអ្នកស្រុកចងឆ្កាងសម្រាប់ថានោះហើយតុងកពើឃើញរូបកពើអ្នកនោះផ្ទះនោះតំណងមានខ្មោចងប់នេះស្លាប់នោះមនុស្សស្លាប់ក្រោយនេះបែកពីដេមិនមែនតុងកពើទេមិនមានរូបកពើទេគាត់ទៅដេយកទៅដាក់អត់មានបល័យអីអសអីសំអាងថាតុងកពើអត់មានសោះបើអាចារ្យដោយខ្ញុំមានគូរូបកពើគូរូបកពើហើយខ្ញុំសរសេរបល័យដាក់នៅតាមហ្នឹងទៅតាមក្បួនខ្នាតអវត្តប្រពុតរីឯចងរាល់ថ្ងៃគេថាតុងកពើមិនមែនតុងកពើទេតុងគេថាតុងរលកអាតុងមកក្នុងបន់ហ្នឹងហ្នឹងហើយតុងកពើណោកពើទៅចម្លងប្រពុតនោះហើយតែបើយើងអត់ពីកពើគ្មានស្បែកកពើមានអាចារ្យគូរូបកពើទៅសេរបល័យដាក់តាមហ្នឹងមកគេហៅថាតុងកពើដែររីឯតុងដេនៅចិនតុងរលកគេចងដូចជាខ្លែងដូចជាអីណាបាទដូចខ្លែងវិញបាទដូចខ្លែងដូចជាអីហ្នឹងมันមានតុងកពើទេ